ជួយមើលនាឡិកាបងម៉ោងប្រហែលហ្នឹងមើលមើលយល់ទេ ហើយពាក់នាឡិកាចេះមើលម៉ោងឯង វាតែមានពាក់បងទិញចិត្ត10000ដុល្លារនេះអី អីគេ10000ដុល្លារ 10000 10000ជាងតិចតួច អា10000ដុល្លារហ្នឹងមិនរបរបអញ្ចឹង អ៊ំអ៊ំទិញតពីអ៊ំ អ៊ំនៅស្រុកគេហ៎ បាទតពីអ៊ំហើយបើអនឯងស្រឡាញ់បងអនឯងចង់ទៅដើរលេងណាក៏បានដែរមនុស្សបងចេះថ្នមថ្នាក់មនុស្សស្រីបងស្រឡាញ់បងមិនអោយតោះចិត្តទេតិចតោតឡាន អូយ អានេះអឺ វាមិនដែរណាដាក់សោយសោម្លឹងម្លឹងទេ អានេះអឺម៉ាអីគេអាស្អីរ៉ារ៉ាប់តាប់អីហ្នឹង តាប់ឡូ ហ៎អត់ទេអានេះអឺ fake fake ទេអាហ្នឹងខ្ចីគេដាក់តែ ប៉ាបងទិញឲ្យ អញ្ចឹងហ៎ ប៉ាបងទិញឲ្យអូនឯងស្រឡាញ់បងអូនឯងចង់ទៅដើរលេងណាក៏បានដែរណាដូចបងចឹងបងមកឃើញអូនម៉ូតូនេះម៉ូតូបងតូបងតែដល់ពេលបងឃើញអូនបងអត់ចង់ឲ្យអូនឈរទេបងសៀតឲ្យអូនអង្គុយបងឈរវិញអញ្ចឹងបងអត់ចង់ឲ្យឃើញមនុស្សស្រីម្នាក់ស្រស់ស្អាតពិបាកដោយសារបងឡើយណា ស្មានហ្នឹងឯងបងតុកលុកអត់តាន់មកឯណា អូនឯងជួបបងឲ្យជួបរកវាទៅអីជួបបងនិយាយតែជាមួយបងមកធម្មតាមនុស្សយើងឧទាហរណ៍បងកំពុងតែលួចស្រឡាញ់អូនឯងណាអូនឯងគួរតែបានមកនិយាយមកបងថាបងថ្ងៃនេះបងសុខសប្បាយអត់ញ៉ាំបាយហើយឬនៅអញ្ចឹងណាអ៊ំពុំខ្វល់ជាមួយអ្នកដទៃ ចង់និយាយថាគ្រួសារខ្ញុំវាពិបាកអញ្ចឹងគ្រួសារខ្ញុំត្រូវការអ្នកស្រឡាញ់ខ្ញុំហ្នឹងឲ្យរៀងចេះដឹងអីអញ្ចឹងណានិយាយទៅឬប្រុសតើមាន education អីគេអាហ្នឹង អូយងាប់អី education ក៏មិនដឹងដែរហ្នឹង វា និយាយទៅមនុស្សប្រុសដែលពឹងពាក់លើគ្រួសារគឺពិបាក បងល្អទាំងអស់ចំណេះដឹងបងខ្លាំងបងស្ទើរតែភាសាឯងស្ទើរតែអង់គ្លេស អញ្ចឹងឥឡូវភាពខ្លាំងអីគេចុះ នេះអូនឯងមិនមើលមានគ្រប់គ្រាន់ស្អី អូអាហ្នឹងភាពខ្លាំងអញ្ចឹងហ៎ អឺទ្រព្យសម្បត្តិមានប្រាក់ដូចទូរស័ព្ទអូនឯងចង់ទៅដើរលេងណាអូបើពួកអត់ឲ្យអូនឯងតោះទេ អូនិយាយទៅខ្ញុំពិបាកខ្ញុំដូចអត់សូវចង់តន់គិតគូររឿងហ្នឹងអញ្ចឹងណាតែគ្រាន់ថាជាក់ស្មើហ្នឹងហើយអត់ឃើញបងតុកលុកមកហ្មងជួបគាត់អត់ អូយកុំខ្វល់ពីវាអូនឯងជួបមនុស្សស្អាតសង្ហាដូចបងហើយអូនឯងទៅសម័យឃើញអានអត់ឈួតទេអត់ឈួតទេ មិន អត់បងបងមនុស្សបងលើកលែងឲ្យអញមួយតាអើយអញឃើញច្រើនហាអ្នកគេស្លាញ់ឯងណាអញគុយមកអូនគុយមកគុយមកកុំកុំទៅទៅចាប់អារម្មណ៍ទៅលើវាពេកអត់អីទេអាហ្នឹងអត់ទៅទៅទេទៅ ណា អូយទៅណាទៅអាច ខ្ញុំទៅណាមិនទាន់បានទេខ្ញុំចាំចាំមើលស្នើប៉ូលីសចាប់បានចៅលើក្រោយបាច់ដាក់ប៉ុស្តិ៍ដាក់ធុងរាមដល់ វាជាអតីតកាលអើយកុំទៅអស់ហ្នឹង ទៅរកទិញជូនចៃនេះញ៉ាំសិន ទិញជូណៃជួយជួយចាប់ជូ អត់ទេ បងបងបងអញបងអញទៅបង ទុកទុកទុក ទិញលុយបង អូយបងតុកលុកកែយល់ចិត្តម៉េះ អនឯងចូលចាប់ជូ ចូលចិត្តហ្នឹងឯង អូ ស្រឡាញ់បងឯង ព្រះអូចាំថ្ងៃមិនប្រាប់បងខំចេញមកក្នុង ជុំបើឡៃស្ដាប់តែបងឯងអួតពេក ញ៉ាំ តែញ៉ាំ ញ៉ាំ បងតុកលុកបងឯងញ៉ាំអីគេបកែយល់ចិត្តម៉េះ ធ្វើមិនធម្មតាធ្វើល្អហាមធ្វើចោលទៅបាន អនឯងបងនៅឈរនឹងមួយថ្ងៃលុយបងមានអីមានអនឯងគាត់ប្រាប់ថាបងអូនឃ្លានជូបងរត់ដាក់កទៅទិញឲ្យនេះ តែគេស្រឡាញ់ណាគេយល់ចិត្តទៅគ្រាន់តែស្រឡឹងមើលគេដឹងតែត្រូវការអីហីមើលបងតុកលុកគ្រាន់មកភ្លាមគឺយល់ចិត្តគេភ្លាមហើយ មនុស្សហ៎មិនចេះដឹងគ្រប់រឿងទេអូនបងមនុស្សបងមិនមែនជាព្រះឯណា បងមិនមែនព្រះទេតែបងក៏បងយល់ដែរថាអូនត្រូវការអីថាមនុស្សស្រីគេត្រូវការអីចាំតែគេនិយាយរហូតចឹងណាវាអត់ត្រូវទេ អញសុំមករោងណា បងតុកលុក អូនបងទៅវិញហើយ បញ្ញាប់ណាស់បង នឹងបោចោល បងសម្បូរចោលមែនណា អាមាត់ពេញកម្រោម បងបងតុកលុកគាត់ថាចោលចោលហ្នឹងមិនហត់ឃើញណាចា រំលឹកទៅអីចុះពីមុនពីមុននៅក្នុងនឹងវាសម្បូរឥឡូវគ្មានតា អញ្ចឹង តាំងពីបង លេចាប់អត់ អត់ទេ អាចោលនោះយ៉ាប់ដល់ហើយបើបានឃើញដោះស្បែកជើងគប់ហ្មងនិយាយបងនិយាយចឹងខ្ញុំទៅសិនណា OK បងចេះអង់គ្លេសណាតែបងមិននិយាយអញចប់តែម្ដងចំណាយអស់មួយកណោមកចាញ់អញជូប្រហែលពាន់ ណែណែចៅអាចាណែបោះចៅឯងចេះថែលឿនណាចៅចាណែនិយាយប្រាប់ចេះទៀតជិះកដៅជិះលឿនពេកខ្លាចចាព្រោះថ្នាក់ យាយ ឯង បើជិះម៉ូតូជិះមិនលឿនតែឯងជិះកង់ហ្នឹងមិនល្អ នេះណែហើយមើលទូរស័ព្ទផងណែបោះចៅឯងនេះឃើញអត់បានមុនគេមើលស្អាតនេះ អានេះយាយសមណាយាយមើលពីចង្ងាយមើល សមចៅ រៀងរៀង សម រៀងហ្នឹងជាម៉ូតូហ្នឹងសមហ៎ អូសមណាស់ចៅស្អាតហ្មងនេះ អាត មក បើប៉ុណ្ណឹងអីយ៉ាអី មកចៅចង់បានដែរហ្មង អត់ចង់បានទេបោះគេ អូ បោះណាគេបោះខ្ញុំតាមានបោះគេផង ឲ្យបងជិះផងទៅចៅ នេះបងមើលឃើញកញ្ចក់វាថ្លាមើលមុខយើងឡើងច្បាស់ហ្មងណាឃើញហ៎អូសាច់មុខឡើងស្អាតស្អោនមើលមើល យាយឯងចេះបដៅកូនចិញ្ចឹមកូនចេះចិញ្ចឹមកូនឲ្យរស់ចេះបដៅកូនឲ្យកូនមានកូនមកអត់ចេះស្រឡាញ់កូនស្មើគ្នា ស្មើស្មើគ្នាទេចៅអើយ គាត់ទិញតូឲ្យខ្ញុំមុន ហ្នឹងហើយ ចំណែង ខ្ញុំចំណែនទេចៅ អីតែតែស្កស្កតាមគេឃើញគេបានតូថ្មីស្មើនឹងគេដប់អីនោះគេជីធ្វើការគេទេគេជីទៅរៀនទេគេមកដប់យាយឯងដូចខ្ញុំបើខ្ញុំមានម៉ូតូខ្ញុំដប់តែយាយឯងទេអានេះមិនមែនម៉ូតូទេអានេះយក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 ចានមកដាក់ធ្វើធ្វើគម្របភ្លើង នឹងយក ម៉ូតូ ចានណា នឹងមិននៅណាផង ណាម៉ាស៊ីនគេនឹងក្នុងនេះគ្រឿងក្នុងគេថ្លៃណាម៉ូតូហ្នឹងណាតែសើមិនចឹង ចៅឯងជិះមកជុំមើល ជីទេបោះគេ បោះគេណាបោះខ្ញុំហ្នឹង តូហ្នឹងទុកឲ្យកូនស្រីជិះតាកូនប្រុសគេមកឲ្យជិះម៉ូតូគេឲ្យដើរដើរមកវិតតងាប់ដើរតអស់ជើងព្រមនេះទៅនៅវត្តដល់ ចាំនិយាយទិញ ទៅនៅវត្តឡើយបណ្ដោយទៅនៅវត្តឡើយបណ្ដោយខ្ញុំគ្មានកូនដែរ អឺ មិនជាស្អីទេប៉ុណ្ណឹង តែទៅចាក់វិញមួយបងមួយខឹងនេះ ខ្ញុំមកគាត់ជីតាគាត់មិនជី ឯងរឿងគេកំ pl ែងសើចសឹងអីឯងធ្វើមុខជូរមែន គិតថាតុកលុកវាអត់សុខចិត្តហ្នឹង ហ៎អត់សុខចិត្តរឿងអី ហើយយើងទិញម៉ូតូឲ្យតែមួយបើវាអត់ណាវាមិនសុខចិត្តទេតុកលុក អូយរឿងហ្នឹងទេអីឯងអើយឯងទិញឲ្យមីអូនមីអូនវាទៅរៀនណាវាជិះទៅរៀនវាចេះដូចថាស្រឡាញ់របស់រួយកូនយើងហ្នឹងមិនមែនថាខ្ញុំហ្នឹងមិនស្រឡាញ់ទេខ្ញុំស្រឡាញ់ទាំងអស់ប៉ុន្តែខ្ញុំបារម្ភពីវា អាបារម្ភពីវាទិញម៉ូតូឲ្យវាទៅ មិនបារម្ភនេះទេខ្ញុំដឹងហើយខ្ញុំបារម្ភថាវានឹងដូចមិនសូវមិនសូវអញ្ចឹងណាហើយកាលណាខ្ញុំទិញម៉ូតូឲ្យទៅខ្ញុំខ្លាចវាមានគ្រោះថ្នាក់ដល់កូនអញ្ចឹងហើយបានខ្ញុំនឹងមិនចង់ទិញឲ្យខ្ញុំខ្លាចអញ្ចឹងដោយសារខ្ញុំស្រឡាញ់កូនហ្នឹងណា តែខ្ញុំថាវាមិនសុខចិត្តទេ ហើយមិនសុខចិត្តឲ្យខ្ញុំធ្វើម៉េចចុះឲ្យខ្ញុំទិញឲ្យវាហ្មងហ៎ដឹងតែទិញឲ្យហ្មងហ៎ អះយ៉ាងយើងស្រឡាញ់កូនមិនស្មើគ្នាអី អើយលោកព្រះហើយ អូជាប់មើលទទួលចឹងបានអត់មានពេលមើលកូនណាគាត់ទៅអត់ទទួលរកស៊ីចិញ្ចឹមទៅមើល អើយកូនឯង ចាប់កូនមានអាណាឈឺហើយចាំបាញ់មើលទៅអីកូនប៉ុណ្ណាណៃអស់ហើយ ហើយកូនឯងម៉េច ខ្ញុំធ្លាប់មើលតើរឿងហ្នឹងធ្លាប់មើលតើរឿងភាគរឿងគ្រួសារហ្នឹងរឿងគ្រួសារហ្នឹងផ្ទះហ្នឹងមានកូនពីរនាក់ប្រុសមួយស្រីមួយប៉ុន្តែគ្រួសារយាយតាហ្នឹងស្លាញ់តាកូនស្រីទេអាកូនប្រុសស្លាញ់ទេ ណែអូន ព្រមកាត់កាលចោលហ្មងទៅឆ្លងដែរឲ្យវាទៅនៅវត្តហ្មងទៅវាមិនស្លាញ់តដែរចំរកអីទេ អេកូន សាច់រឿងគេមិនចឹងឯណា ស្អីរឿងហុងកុងថាពីរអ្នកគ្រួសារណាម៉ែមើលអត់ឃើញគ្រួសារណា ខ្ញុំមើល កូនប្រុសស្រីណា ខ្ញុំមើលប៉ុស្តិ៍ផ្សេងនេះ មើលផ្សេងណាទូទៅតែមួយហ่ะ ខ្ញុំមើលអាប៉ុស្តិ៍ក្នុងខ្ញុំមើលអាប៉ុស្តិ៍ក្រៅអាប៉ុស្តិ៍ក្រៅសំដែងចោលហ្នឹងអាប៉ុស្តិ៍ក្នុងបានជីវិតពិតថាគ្រួសារហ្នឹងកូនពីរនាក់ស្លាញ់តែកូនស្រីកូនប្រុសចំមកយកបោះចោលហើយកើតចោលកើតលេងហ្នឹងអប់សំដឹងធ្វើអីកើតលេងឲ្យកើតមក ឥឡូវហ្នឹងមានបញ្ហាអីនិយាយមកមានបញ្ហាអី ហើយគ្រួសារផ្ទះយើងមានឈ្មោះខ្ញុំអី នៅនិយាយមានណាបងគេ អីកូនឯងកូន ទៅសាលាគុំលុបឈ្មោះខ្ញុំចោល នេះលុបចោលអី លុបចោលទៅបើមិនដូចមិនកូនកូនដូចកូនដែរខ្ញុំកាត់ជើងចោលហើយ មិនចឹង ទុកទុកជើងអីបើអត់មានតោជិះដែរនៅផ្ទះបានហើយកលក្នុងផ្ទះបានហើយកាត់ជើងចោលហើយ ខ្ញុំស្មានចឹងឯងឃើញ តុកលុកកូនណាម៉ែមិនចង់ទិញឲ្យកូនខ្លាចកូននឹងជិះទៅរលេរលើទៅបុកគេបុកឯងឬក៏គ្រោះថ្នាក់អ្វីមួយមើលមិនឃើញបានជាម៉ែមិនទិញឲ្យកូនណា មើលខ្ញុំតាមមើលរឿងបានភីអីយើងបែកនឹងកែរកលេសមួយកូនលេស100ចំពុកហ្មងលេសដល់កូនងាប់បានបានលេងលេស អត់ទិញទេខ្ញុំដាច់ខាតថាមិនទិញហ្មង ទិញឲ្យវាទៅ ថាខ្ញុំខ្លាចកូនមានគ្រោះថ្នាក់ឯងស្ដាប់បានអត់ ឯងមិនបាច់ជិះទេចាំមើលទៅណាតាមប្អូនជូនទៅទៅ អឺចាំប្អូនជូនទៅតកូន ចុះបើបើប្អូនវាអត់ដល់ហ្នឹងខ្ញុំនឹងចាំអ្នកណាគេទៀតខ្ញុំអត់ចង់បានតោទេខ្ញុំមិនឃើញគេបានខ្ញុំចង់បានតាមគេទេ បើមិនចង់បានឲ្យនិយាយទៅអី និយាយទៅបើមិនតោគេគេជិះហើយមិនតោយើងយើងជិះដល់ពេលយើងអត់តោគេជិះមិនតោគេហើយយើងនៅ ចាំ ផ្ទះទៅ ចង់ទៅណាចាំប្អូនមកវិញមកចាំទៅទៅ តុកលុកអា ម៉ែឪយើងក្រម៉ែឪយើងគ្មានលេខគ្មានលុយទិញទៅអាកូនប្រុសទេម៉ែយើងមានលុយឲ្យទិញអាកូនស្រីទេម៉ែយើងឪក្រណា កូនណាកូនតុកលុកម៉ែបារម្ភពីកូនណាមួយកូនអញអត់ចេះជិះម៉ូតូទេអត់ចេះជិះទេទោះជិះទៅមលមិនចេះធាក់មិនចេះមូលហ្គាមូលអីទៅខ្លាចវាមានបញ្ហាដល់ជីវិតណាកូន ឯងមិនចេះជិះផងទិញ អឺ អី ចេះជិះទិញធ្វើអីចាំជិះមួយប្អូនប្អូនលុកទៅ ម៉ូតូស្រួលរៀនតាមិនមែនយន្តហោះណាម៉ូតូ ម៉ូតូអញចង់ទិញឲ្យដែរតែវាអត់មានលុយអត់មានលុយ អត់មានលុយទិញម៉ូតូឲ្យកូនមានលុយចិញ្ចឹមស្រី ចាប់ចាំណាគេ មានណា ចាំណាគេ ហេហេនិយាយចឹងងាប់អញណា ចាំស្រី ឯងអត់ទេ ឯងងាប់ ឯងទៅថាណាដល់2 3 អត់ឯងទៅបកាយទៅអីទទួលការពិតទៅបើខ្ញុំឃើញខ្ញុំថាម៉េចខ្ញុំមិនមែនចង់ឲ្យទុកម៉ែជួយគ្នាទេប៉ុន្តែបើខ្ញុំឃើញខ្ញុំនិយាយហើយខ្ញុំចេះលាក់ទេច្បាស់ណាស់ មាន3មកពីណា មាន តាមួយទេមួយទេ មួយ អូយណាថាចឹងងាប់អញ មួយមួយមួយ ឯងតែជឿកូនហ្នឹង ឯងឯងងាប់មកខ្ញុំហើយ ឯងតើថាណា2 3តែមួយទៅ ចូលរួមចូលរួមសុខស្ដាយផងម៉ែ អត់ទេកូនកូនឯងប្រាប់ម៉ែត្រង់ណាកូនណាបើកូនឯងប្រាប់ម៉ែត្រង់ណាម៉ែទិញម៉ូតូឲ្យកូនឯងថ្មីស្រឡាំងភ្លាមណាកូនប្រាប់ម៉ែត្រង់ ខ្ញុំមិនមែនចង់បានម៉ូតូទេ កូនឯងចង់បានអីកូនកូនឯងចង់បានអីក៏ម៉ែឲ្យដែរ តែខ្ញុំមិនចង់ឲ្យម៉ែឯងដោយសារអត់ដឹង អញអត់ដឹងមែនអញអត់ដឹងមែនអត់ដឹង ឯងក៏បកខូចឈ្មោះអញតែមួយទេអាតុកលុក កំស្រី3នាក់រាល់ថ្ងៃ កូនឯងប្រាប់ម៉ែមកណាណាខ្លះ ទិញម៉ូតូក៏ទិញម៉ូតូ អឺទិញម៉ូតូអាណា ប៉ុន្តែមិនទិញតូដូចម៉អូនទេណា ទិញមិន ទិញអាពណ៌ខ្មៅអាម៉ូតូវែង អាវែងក៏បានអាខ្លីក៏បានអាពណ៌មិនក៏បានដែរឲ្យ មិន តែកូន មែនអាមូលមូលដូចអាម៉ូតូម៉អូនទេណា អាម៉ូតូមិន អាម៉ូតូវែងវែងនោះខ្មៅខ្មៅហ៎ អាស្អីគេវែង អាម៉ូតូលោកហ៎ សំ ណា អាសំក៏បានដែរកូនអាសំក៏បានដែរកូនឯងប្រាប់មកកូន ហើយម៉ែឯងយ៉ាត់យ៉ាត់យ៉ាត់នេះយ៉ាត់ ងាប់អញ កុំកុំលេបមាត់ណា អត់លេបទេអត់លេបទេ ឯងនិយាយឲ្យលេបមាត់ ក្បត់ចិត្តខ្ញុំអាចាឯង អត់ទេកូន ទិញទិញតូចខ្ញុំខ្ញុំប្រាប់ឯងឥឡូវ ទិញ ចាំ ចាំមកកុំប្រាប់ ចាំស្រី3នាក់ ចាំ3នាក់ណាគេខ្លះ តែបើអត់ទិញយ៉ាត់កោកោ អញមិនកលាស់សំដីទេ ខ្ញុំនិយាយខ្ញុំនិយាយប្រាប់ម៉ែហើយខ្ញុំលេងជួយលាក់ឲ្យឯងទៀតហើយម៉ែ ឯងងាប់អញ 3នាក់មែនចាំស្រីមើលខ្ញុំប្រាប់ណាទិញតូចខ្ញុំម៉ែ ទិញ ស្រី3នាក់មានយាយម៉ែឯងហើយនឹងអូន ចុះឲ្យថាស្រី3នាក់ហ៎ ចាំឯងប្រុសស្រីរងថ្ងៃ អញស្រី ហើយពេលណាគេចាំ អើឯង ហ្នឹងមិនឪចាំស្រី3នាក់ អញមិនចាំ3នាក់និយាយឯងមួយម៉ែមួយមកអូនមួយមិន3ទិញទៅកូនណាក្លេចក្លេចបាប មក មិនទិញបានទេ អត់ទេ ចាស់ហើយនិយាយក្លេចក្លេច បាបហ៎ បាទ បាបទិញឲ្យវាមក ទិញឲ្យកូននៅ អឺអញអញ្ចឹងចាញ់បោកឯងទៀតចុះ មិនទេមិនបោកម៉ែបាបតាមទិញតូចកូនក៏បាបដែរតែឲ្យថាមានចាំមួយណា ទៀត ណា អត់ទេ ខ្ញុំថា3ឲ្យថា1មានខ្ញុំដឹងតែ3ហ្នឹងណាមួយផ្សេងខ្ញុំមិនដឹងទេណា ទៅទៅទៅទិញតូកូន ទិញតូទិញតូ ទិញតូកូនទិញតូកូនទិញតូទិញតូទិញតូកូនទិញតូ មក តូកូន អូនអូនឯងតាណា ដើរលេង អាលេចឡើងជិះតូមកមកដុំដើរលេង អូយអត់ទេដើរលេងសួនហ្នឹង អូយអូនណាជិះតូមកជិះតូបងបងដុំដើរ ហើយបងឯងទៅណាមកណាហ្នឹងឃើញព្រឹកក៏ឃើញថ្ងៃក៏ឃើញឃើញមករហូត និយាយទៅបងសំខាន់ទីណាមានអូនទីនោះមានបង ចាំបងឯងផងទៅណាចា មានតាណាចាំដឹកអូនឯងដើរលេងសួនអូនឯង អូយអត់ទេដើរហ្នឹងណា ដើរទៅអីជិះតូមកមានតូដើរលេងស្រួលអញទៅដើរមើលបងមនុស្សបងត្រូវជិះតូដល់ពេលដល់អូនឯងបងចិត្តចង់បដើ អីឆ្ងល់បងឯងរាល់ថ្ងៃមានការងារធ្វើទេអីហ៎ អូអូនការងារបងច្រើនណាស់តែបងឆ្លៀតឆ្លៀតទៅដើម្បីអូនទាំងអស់ ទីពីថ្ងៃក៏ឃើញយប់ក៏ឃើញដើរទៅណាក៏ឃើញឃើញរហូត អូនមនុស្សដេកតាមលើលុយហ្នឹង ហើយ ទៅធ្វើការទៅអី ថ្ងៃមុនខ្ញុំលឺបងតុកលុកថានៅម្ដុំហ្នឹងសម្បូរចោលឲ្យបងឯងពាក់អីម្លឹងម្លឹង អូយអូន សូអស់ម៉េះ អូនអញគុំរំលឹករឿងបងតាលឺរឿងហ្នឹងបងឈឺក្បាលអូយអូនតានិយាយតែពីរឿងចោលបងឈឺក្បាលបងស្អប់ណាស់បងស្អប់ចោលណា ហើយថ្ងៃមុនដូចឃើញសោឡានច្រើនឥឡូវមិនឃើញសោមួយហ្នឹង អានោះគេយកវិញហើយ នេះការបាត់ទៅណា ហ្នឹងអ៊ំគាត់យកវិញដែរហ្នឹងវិញអស់ទាំងអស់និយាយទៅបងមានមួយសុំឯងវាមិនមានណាស់ទេតែបងបើសម្រាប់អូនមើលបងចិញ្ចឹមរស់បងមិនអត់អូនពិបាកបងនិយាយមែនបងលើតាណាមកមកឡើងមក ឥឡូវអូយបងឯងឥឡូវបងឯងទៅណាទៅឥឡូវខ្ញុំចង់ដើរលេងនៅសួនផ្លែតខ្ញុំចង់ជិះម៉ូតូឯង បងហ៊ានតាណាឆាយពឿនឯងបើទាំងហៅបងដកដល់អូនឯងហ្នឹង ចេះនិយាយហ្មង ណូទៅណារួចទេ ខ្ញុំអាសាចូលបន្ទប់ទឹកថប់ថប់ ថប់មកមកលើមកលើតាណាបងជូនទៅណាក៏បានដើរលេងសួនក៏បានអូនដើរលេងមក ហើយ ទៅក៏បាន នឹងដើរលេងសួននេះនឹងកាហ្នឹង ហ្នឹងបងអានេះឈុតនេះវាបោកទាំងខាត់ប្រានបងទៅវាទាំងដើរលេងវាទៅវា ជើងឡាឡងស្រូវ ទៅជាមួយគ្នាហ្នឹង មកទឹកឡងអូយបងម៉ូតូថ្មីល្អ ស្ទុះវាមិនដែរស្ទុះដល់ស្ទុះឯង តូឲ្យខ្ញុំទិញថ្មីស្ទុះ ឯងជិះលេខប្រហែលស្ទុះហ្នឹង លេខ1 អូលេខ1ស្ទុះហី ខ្ញុំជិះលេខ1តាំងព្រឹកមក តាំងព្រឹក បាទ អូអារបស់លេខម៉ូតូជិះ4លេខ នេះនេះ4លេខតែវាមកតែមួយឯងវាចូលតែមួយឯង ហើយចូលដល់ដល់ហើយចូលថែម3ជើងទៀតចូលដល់លេខ4ណា ហើយបងឯងមិនតន់ចិត្តជិះម៉ូតូហ្នឹង ចេះតា បងទឹកឡុកជូនអូនទៅមុខបរិយទៅគេ អីអូនបងនេះបបួលមួយថ្ងៃអូនឯងមិនអោយបងដឹកតើឲ្យវាដឹកអាហ្នឹងមិនចេះជិះម៉ូតូឯណា អត់ទេខ្ញុំចង់ឲ្យគាត់ដឹង អូយ អត់កើតទេម៉ូតូនេះខ្ញុំទិញមកទុកដប់តែយើងទៅវត្តឲ្យដប់លោកបានក្រៅហ្នឹងដាច់ខាតអត់ឲ្យដប់ទេខ្ញុំអត់ឲ្យអ្នកណាដប់ផ្សេងជិះផ្សេង អូនឯងមើល តែបង អូនឯងមើលរូបរាងវាមើលវាស្លៀកពាក់មិនសូវមិនសូវចឹងអូនឯងកុំសូវទុកចិត្តពេកបងនេះ ម៉ូតូនេះម៉ូតូទិញណាទិញមកមិនមែនម៉ូតូលួចគេទេណាមិនម៉ូតូចោលលួចគេទេណាម៉ូតូទិញណា ទិញដែរតា ចឹងបងឯងជូនទៅបន្តិចឯង អត់បានទេដាច់ខាតម៉ូតូទិញមកទុកដប់តែយើងទៅវត្តឲ្យដប់លោកគេដើមហ្នឹងដប់បានទេ និយាយមកដឹកដឹកដឹកយ៉ាងណា ទីជាមួយអី អាហ្នឹងគេជិះ4លេខចាជិះតាមមួយលេខមកវាថាស៊ុះមកមកមកឡើងមកបងដឹក អូយអត់ទៅជប់ទៅទៅទេហើយ ចាំបងដឹកដែរដល់អូនម៉ូតូបង0 10ជាងដែរតើអូន ណាគេឆ្វេលអស់មកហើយមិនវប់ទៅ កូនគេនៅក្នុងបរិយហ្នឹង យ៉ាង បាទខ្ញុំតាមស្លាញ់ចូលមួយខែទៅអត់ស្លាញ់ខ្ញុំណាស្លឹងឃើញតែអាតុកលុក អើនិយាយរឿងតឡើងឃើញវាណាអញទៅទិញម៉ូតូថ្មីទិញឲ្យជិះមកវងមកបាត់អញចោលអញភ្លាម ជិះមកមាញ់ហ្នឹងវាជិះមកមាញ់ហ្នឹងម៉ូតូថ្មីតែវាជិះតាមមួយលេខ បាត់អើយម៉ូតូនឹងជិះមកលេខឲ្យលួយហ៎ ហើយមិញខ្ញុំពងញ៉ែខ្ញុំពងបបួលអូនមិញហ្នឹងថាជិះដើរលេងអត់អត់ជិះមកខ្ញុំសុខចិត្តជិះមកអាតុកលុកហើយអាតុកលុកអត់ដឹកល្ងងនោះល្ងងឆោតកូនអញក៏ល្ងងវិញ អានឹងវាកាត់កណាវាវ៉ៃ យីអាតុកលុកកូនអញហ្នឹងខ្ទើយទេវាអត់មានអីទេ វ៉ា មានណា ថាម៉ោង4កាត់ កុំអាហ្នឹង អានោះរស់ជាងអញទៀតណារស់ជាងអញណា វារស់តែវាល្ងងមនុស្សស្រីទាជិះជាមួយស្រឡាញ់វាហើយវាអត់យកភ្នែកមើលអាហ្នឹង អានឹងវាអត់កាត់អញមកអញមកអញនឹងផ្លឹបបាត់អើយ គាត់ថាកាត់ពូជណាក្រក់មែន កូនចណាកូនអញឲ្យកាត់មកអញ កាត់អមអើយកាត់អមឯងវាមិនមែនចឹងទេ ឡាចណាគេតាមដឹកគេអី ខ្ញុំថារត់ដឹកគេដើរហ្នឹងទៅនេះហ្នឹង អើបើគេមិនជីដឹកអញ អូអត់ទេដឹកទេតោះខ្ញុំដឹកបានអាស្រ័យស្អាតទេមនុស្សឆាដឹកទេ យេអាកូនរឿងអើម៉េចហ៎ ដើ នេះមិនឥឡូវអត់ដូចចំនួនឯងសោះអី